និយាយអ្នកកាប់ហ្នឹងគេអ្នកកាប់តោះហ៎ណែណែណាអំបុយណាអានេះហ៎ពីណែហ្នឹងឯងចេះអាម៉ោងហ្នឹងហ្នឹងឯងរងគ្រោះហ្នឹងវានៅកន្លែងណាវាធ្វើអីបានជាឲ្យកាប់វាកន្លែងកាប់ហ៎កាប់នៅកន្លែងណាទៅទុយនៀកហ្មងឯងអីអាមួយហ្នឹងវាកើតឡើងរឿងអីចាអាចចង់ដឹងថាអាចគុនរងគ្រោះហើយកាប់នឹងវាធ្វើអីនៅឯណាហើយបានវាប៉ះពាល់អីជាមួយហើយបានហើយកាប់អាចចង់សួរអញ្ចឹងហ៎ឈ្លោះគ្នាបងឈ្លោះគ្នាបាទនេះបាទឈ្លោះនៅឯណាឈ្លោះនៅតោឈ្លោះនៅតោហ្នឹងហ្មងម៉ោងប្រហែលឈ្លោះហ្នឹងម៉ោងប្រហែលខ្ញុំមិនចាំម៉ោងដែរដល់ពេលហើយបាទខ្ញុំក៏ប្រយុទ្ធទៅនិយាយគ្នាដល់ខ្ញុំនិយាយខ្ញុំបានបាយគ្នាវាវាយនៅកន្លែងណាវិញកតុយនេះនៅកតុយនេះហ្នឹងបាទហើយចុះហើយម៉ោងហ្នឹងហ្នឹងពួកឯងធ្វើអីបានតែជួបគ្នាហ្នឹងអូដល់ហូបអីរ៉ូគីហ៎ហូបអីរ៉ូគីហើយអូនបានទៅទុយនេះបាទទៅទុយនេះបបួលអាជនរងគ្រោះហ្នឹងទៅដែរបាទហើយស្គាល់អាជនរងគ្រោះហ្នឹងយូរហើយចុះអត់ដែរស្គាល់ហ៎ចុះមិនបានហើយបបួលវាទៅវាទៅមានមន្តៈវាស្ពាន់គ្នាអញ្ចឹងហើយវាទៅគ្នាប៉ុន្មានអ្នកឯម្ខាងទៀតហ្នឹងទៅគ្នា4នាក់4នាក់បាទហើយពេលកាប់ហ្នឹងអា4នាក់ហ្នឹងនៅហ្នឹងឯងនៅទៅបាទចាំ4នាក់ហ្នឹងអត់ជួយចុះហើយជើងវាបាក់ហ្នឹងហើយយកអីកាប់ដាវដាវហ្នឹងហើយកាប់ហើយកូនណាទៀតហើយពុយហ្នឹងឈិនតោចេញតែឆ្លោះមើលហើយនិយាយឲ្យច្បាស់មើលអាឆ្លោះនោះឆ្លោះរឿងអីឆ្លោះវាតោះទៀតដែរឆ្លោះរឿងអីបាននិយាយដើមដើមខ្ញុំជេរមកជេរហ្នឹងកន្លែងជេរនៅតោនេះបាទហើយបបួលវាទៅដល់កតុយនេះបាទដល់កតុយនេះបាយវាមកដល់អត់ទេមិនទៅដល់កតុយនេះនិយាយវានិយាយឲ្យមិនបាយគ្នាបាយគ្នាតែពេលគ្នាវាចូលវាយខ្ញុំអញ្ចឹងបាទនេះចូលហើយចុះឲ្យម៉ាអ្នកនេះឲ្យទៅធ្វើអន្តរាគមន៍មិនទាន់ពេលមកម៉ែនេះអា4អ្នកនេះអាចទៅជួយហើយក៏ឲ្យនៅក្នុងពេលហ្នឹងនៅមួយគ្នាហ្មងហ៎ហើយចុះអានេះឲ្យទៅទៅអីគេដែរអាយអត់មានកាប់ទេណាអឹមហើយអត់ខំរៀនសូត្រអាតែលើសូត្រថាប្រហែលខែមុនប្រហែលថ្ងៃមុនគេកាប់ហើយដែរហ៎លោកកាប់ហើយណាទៅហើយណាប៉ុន្តែមែនអាមួយនឹងកាប់ហើយទេអ្នកផ្សេងទេអឺអាលើសូត្រគេនិយាយចឹងមិញហ្នឹងអឺ